Ok, sự soi nhiệt ốc nia, xong xóa cùng chỉ thoái một căn channel by ST. Ngày ní, trong nâng mà hai nhiệt ốc nia nơi chùm nội chùm khăn nơi ca prapra từ lơ Facebook account của đôi chia Facebook page hay nâng Messengerរបស់ Facebook. Chẳng có mọi khát về dũ trong nâng mà hai mình to nâng ca sắc xa thoái vô chùm nội chùm khăn ở ní chùm mực nhầm đợi tỏ tới. Ok, nhiệt ốc nia chỉ đồng bóng những chỗ từ căn của Google Chrome là bài bài Facebook account mà dừng sân máu. Ok, lấy dương cho một căn Facebook account dương bàn thấy chắc trong xong prap chùm nội chùm khăn cứ vì miền tràn function mình tên hay miền ca cầm nọt còn lại tràn bái miền ca prap ra là lơ function của đôi chị bật thân tầng ổn nút khóc khóc nè chẳng ca đại dương pra website mũi to tại dương score nơi còn lại xung khăn bao vía làm bài nghề xuống không ca dọc tròn phở vầy mùi nữa application software chỉ tu tới cứ bài đôi kia đài nên về đại dương tròn pra viết to tại dương score này là classในខាង na class ហើយចំណុចសំខាន់នៃការកំណត់យ៉ាងដូចនៃ class ខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាចំណុចស្រាលដំបូងនេះទេហើយចំណុចដែលពិបាកអ្នកដែលជួបបញ្ហាទៅលើបញ្ហាបច្ចេកវិទ្យានេះក៏មានច្រើនដែរណាតាក់ទងនឹង Facebook account ក៏ដូចជា Facebook page ជាដើមតែខ្ញុំសូមបង្ហាញចំណុចងាយដំបូងសិនខ្ញុំគិតថាចំណុចទាំងអស់នេះមាន user មួយចំនួនជាពិសេស Facebooker ហ្នឹងគឺគាត់ចេះខ្លះហើយហើយអ្នកខ្លះក៏ចេះស្ទាត់ជំនាញដែរតែយ៉ាងណាខ្ញុំបង្ហាញវីដេអូនេះសម្រាប់អ្នកដែលទើបតែប្រើ Facebook ថ្មីណាងាយស្រួលក្នុងការប្រើប្រាស់ឲ្យបានល្អប្រសើរអញ្ចឹងសូមទៅជាមួយខ្ញុំខអ្នកទាំងអស់គ្នាខ្ញុំសូមមកផ្នែកខាងឆ្វេងដៃនេះអ្នកទាំងអស់គ្នាបានឃើញខ្ញុំ disable បែបនេះមានន័យថានៅពេលដែលគេចូលមក Facebook របស់គេគឺគេអត់ឃើញខ្ញុំ online ទេអូខេអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំសូមបង្ហាញនៃការកំណត់កុំឲ្យគេឃើញយើងនឹង online ណាពេលដែលយើងបើក Facebook មកគេបើក Facebook គេដែរគេជា friend ជាមួយយើងគេអត់ដឹងថាយើង online ទេអញ្ចឹងយើងចូលទៅក្នុងកន្លែងកំណត់ហ្នឹងណាគឺ option ហើយយើងចុចលើវាមករូបសញ្ញាកងចក្រហ្នឹងបន្តមកយើងយកពាក្យថា turn off active status ចុចលើហ្នឹងមកហើយបន្តមកគេសួរយើងមាន3ចំណុចគេសួរថាតើយើងបិទសម្រាប់គ្រប់អ្នកដែលជា friend របស់យើងទាំងអស់ឬក៏យើងបិទតែអ្នកណាទៅហើយលើកលែងអ្នកណាក៏អាចឃើញឬក៏យើងបិទតែណានាដែលយើងចង់បិទណា3ចំណុចហ្នឹងអញ្ចឹងបើសិនយើងចង់បិទទាំងអស់យើងយកខាងលើនេះមកណាចុចយកខាងលើហ្នឹងមកបន្ទាប់មកយើងយកពាក្យថាអូខេណាហើយអញ្ចឹងពេលនោះ status របស់យើងត្រូវបាន disable ហើយណាគឺអត់មានណាឃើញទេនេះគឺជាការបង្ហាញអ្នកនរគ្នាពីរបៀបកំណត់ status កុំឲ្យគេឃើញថាយើងនឹង online ណាវាមានផលប្រយោជន៍ដែរពេលខ្លះអ្នកមួយចំនួនគាត់អត់ចង់ឲ្យគេដឹងថាយើងកំពុងតែ online Facebook ទេការបង្ហាញនេះគឺតាមកុំព្យូទ័រណាតាមទូរស័ព្ទក៏មានវិធីកំណត់ដែរតែសូមបង្ហាញតាមកុំព្យូទ័រសិនទៅអូខេអ្នកនរគ្នាចំណុចមួយទៀតខ្ញុំចង់បង្ហាញនៅក្នុងវីដេអូភាពនេះដែរគឺជាការ share ណាបើសិនយើង share នៅក្នុង account របស់យើងខ្ញុំសូមចុចក្រោមមកឧទាហរណ៍ថាខ្ញុំចង់ share វីដេអូមួយនេះអញ្ចឹងខ្ញុំចុចនៅលើពាក្យថា share អញ្ចឹងនៅពេលដែលយើងជ្រើសរើសពាក្យ share ហ្នឹងគឺវាមានចំណុចជាច្រើនក្នុងការឲ្យយើងជ្រើសរើសណាវាមាន share now share now នេះបើសិនយើងកំណត់ចុងក្រោយអ្វីគេគឺវានឹងយកបែបនោះ share ទៅតែម្ដងបើយើងយកពាក្យ publish វានឹង share បែប publish បើសិនយើងយកកំណត់ friend អញ្ចឹងគឺវា share បែប friend ណាបើសិនយើងកំណត់ only me គឺ share only me តែបើសិនជាយើងចង់បដូរក្នុងការ share ផ្សេងវិញគឺយើងចូលកន្លែងនេះហើយការកំណត់បែបនេះគឺមានការកំណត់រួមមួយនៅក្នុងការកំណត់ផ្សេងរបស់ Facebook ដែរតែខ្ញុំសូមបង្ហាញនៅការ share ដូរកន្លែងនេះវិញគឺយើងអាចចុចលើ share ហ្នឹងមកពេលនោះវានឹងសួរយើងពី3ចំណុចទៀតគឺតាក់ទងនឹងកន្លែង share នេះគឺយើងអាចជ្រើសរើស share to your story មានថាយើង add ទៅកាន់ story របស់យើង share on your timeline មានថាយើង share នៅលើ timeline យើងតែម្ដង share on a friend's timeline មានថាយើង share ទៅកាន់ timeline របស់មិត្តភ័ក្តិយើងណាអញ្ចឹងនៅពេលដែលយើង share កន្លែងហ្នឹងវាឲ្យយើងជ្រើសរើសមិត្តភ័ក្តិមួយណាហើយវាឈ្មោះមិត្តភ័ក្តិយើងទៅយើង share in a group ពេលដែលយើង share in a group មានថាយើងចូលទៅកន្លែងហ្នឹងវានឹងឲ្យយើងនឹង search រកមើលឈ្មោះ group page ណាមិនមែន group chat ទេ group page មួយណាដែលយើងចង់ share ដែលយើងមានហើយយើងអាច share ទៅបាន share in an event មានន័យថាយើងបង្កើត event សម្រាប់ share ព្រឹត្តិការណ៍ណាមួយវាឲ្យយើងអាច share ទៅកាន់ event យើងនោះដែរ share on a page you manage មានថា share ទៅកាន់ page ដែលយើងគ្រប់គ្រងណាហើយ share in a private message កន្លែងនេះគឺយើងជាការ share ទៅកាន់ group messenger ណាបើសិនយើងចុចកន្លែងនេះវានឹងឲ្យយើងជ្រើសរើស group messenger ផ្សេងរបស់យើងនឹងឯងអញ្ចឹងយើងជ្រើសរើស messenger ទៅពេលនោះ group មួយណាដែលយើងបានជា group chat របស់យើងគឺវាផ្ញើទៅហើយណាគឺវាជ្រើសរើសទៅយើងចុច send ទៅវានឹងទៅ group មួយនោះឯងមានការ share ជាច្រើនផ្នែកមិនមែន
share តែដូចយើងចុចទៅលើ share ទៅទេនឹងទេណាបើសិនយើងចុចលើ share មិនហ្នឹងហើយបើសិនជាយើងចុចលើនឹងហើយយើងចង់ជ្រើសរើសវាមានតទៅទៀតនេះណាវាមានណែ publish មានថាអ្នកឃើញទូទៅ friends មានន័យថាឃើញតែមិត្តភក្តិយើងទេ friend accept អញ្ចឹងមានន័យថាមិត្តភក្តិទាំងអស់ឃើញប៉ុន្តែលើកលែងប្រមាណអ្នកដែលយើងវាឈ្មោះចូលអ្នកនោះមិនឃើញទេ friends of friend មានថាមិត្តភក្តិនៅក្នុងមិត្តភក្តិរបស់យើងមានថាមិនត្រឹមតែមិត្តភក្តិរបស់យើងទេឃើញហើយអ្នកដែលមិនមែនជាមិត្តយើងទេតែមិត្តភក្តិរបស់មិត្តភក្តិយើងហ្នឹងក៏អាចឃើញដែរណាយើងអាចជ្រើសរើសមកនេះទៀតមានន័យថាយើងអាច share ទៅកាន់ specific friends អញ្ចឹងមានថាយើងជ្រើសរើសតែមិត្តភក្តិណាដែលឲ្យឃើញវានឹងជ្រើសកន្លែងហ្នឹងហើយបន្ទាប់មកយើងអាចជ្រើសមួយទៀតដាក់ថា only me អញ្ចឹងបើ share only me មានថាឃើញតែយើងទេណាអត់មានអ្នកផ្សេងឃើញទេយើងអាចចូលមក timeline យើងឃើញវីដេអូហ្នឹងទៀតអញ្ចឹងកន្លែងនេះគឺជាកន្លែងសរសេរចំណងជើងដែលយើង share ហ្នឹងហើយអ្វីៗដែលកំណត់កន្លែងនេះវាអាស្រ័យទៅលើការជ្រើសរើសកន្លែងនេះដែរណាពីព្រោះការជ្រើសរើស share ទៅលើ page វាមិនអាចកំណត់ថា only me បានទេតែកាលណាយើងចង់ share ទៅលើ page ហើយគឺ publish ហើយណាហើយបើសិនយើង share ទៅក្នុង Messenger ក៏វាមានការជ្រើសរើសកន្លែងនេះខុសគ្នាដែរពីព្រោះកាលណាទៅ Messenger ច្បាស់ជាមានអ្នកដែលមើលច្រើនអញ្ចឹងវាមានការកំណត់បែប share ហ្នឹងខុសគ្នាយ៉ាងទៀតណាអូខេបន្ទាប់មកយើងចុច post ពេលនោះវានឹងធ្លាក់ទៅហើយណាអូខេនេះគឺជាការបង្ហាញចំណុចសំខាន់របស់ Facebook account ដែរទៅលើវីដេអូមួយហ្នឹងតែបន្តមកទៀតខ្ញុំសូមបង្ហាញចំណុចសំខាន់ខ្លះទៀតតាក់ទងនឹង Facebook page វិញម្ដងដោយសារតែវីដេអូនេះចេញជាភាគសម្រាប់ការប្រើប្រាស់ចំណុចសំខាន់របស់ Facebook account Facebook page ហើយនិង Messenger របស់ Facebook អញ្ចឹងសូមតាមដាន channel YST ហើយបើសិនជាយើងចង់បន្តនៅការសិក្សាទៅលើ function សំខាន់ហ្នឹងកុំភ្លេច subscribe channel YST និងទទួលបានវីដេអូបង្ហាញការប្រើប្រាស់បន្តទៀតជាមួយនឹង Facebook page ឬក៏ Facebook account នេះណាអញ្ចឹងខ្ញុំសូមទៅបង្ហាញតាក់ទង Facebook page វិញម្ដងខ្ញុំសូមចូលទៅកាន់ Facebook page អូខេខ្ញុំចូល Facebook page មួយនេះខ្ញុំចង់បង្ហាញចំណុចសំខាន់មួយទៀតនៅក្នុងវីដេអូមួយនេះពីរបៀបកំណត់សិទ្ធិទៅឲ្យនរណាម្នាក់នៅក្នុង Facebook page របស់យើងមានន័យថាយើងឲ្យគេមកកាន់គ្រប់គ្រង page របស់យើងដែរអញ្ចឹងរបៀបនៃការ add admin ឬក៏ editor សម្រាប់ Facebook page យើងឬក៏យើងចង់ move ចេញវិញគឺចូលទៅតាមនេះណាអញ្ចឹងពេលដែលយើងចូលមក page យើងហើយយើងចូលទៅកន្លែង setting នេះមកអូខេបន្តមកអូខេយើងចូលមកក្នុង tab នៅខាងឆ្វេងដៃនេះឈ្មោះថា page rows ណាចុចលើ page rows ហ្នឹងមកអញ្ចឹងយើង scroll ចុះក្រោមបន្តិចនៅត្រង់កន្លែងនេះណាវាទាមទារឲ្យយើងហ្នឹងវាបញ្ចូលនៅឈ្មោះរបស់ Facebook ដែលជា friend របស់យើងឬក៏ជា email ណាជា email address របស់គេវាបញ្ចូលកន្លែងហ្នឹងមកយើងជ្រើសរើសសិទ្ធគេណាជ្រើសសិទ្ធគេជា admin ជា editor ជា moderator ជា advertiser និងជា analyze អញ្ចឹងបើសិនជាយើងជ្រើសយើងវាឈ្មោះនរណាម្នាក់ឬក៏វា email គេហើយយើងជ្រើសកន្លែងហ្នឹងយើងចុចពី add ពេលនោះវានឹងធ្លាក់មកខាងក្រោមណាធ្លាក់មកខាងក្រោមនេះអញ្ចឹងបើសិនយើងជ្រើសរើសគេជា admin គេនឹងធ្លាក់ជា admin ហើយវានៅរងចាំបន្តិចណាវាមិនមែនធ្លាក់មកជា admin ហ្មងទេវាដាក់រងចាំសិនរងចាំតតែម្ចាស់ account គេនោះគេចូលទៅ confirm សិនណាវានឹង alert សញ្ញាមួយនៅកន្លែងនេះឲ្យអ្នកដែលយើង add ចូលហ្នឹងគេ confirm ទៅពេលនោះអ្នកនោះនឹងមាន page ហ្នឹងគេចុច game ហ្នឹងមកគឺមាន page ហ្នឹងនៅក្នុង account របស់គេដែរគេអាចចូលមកបានដែរណាអូខេបើសិនយើងចង់ move វិញយើងចូលក្នុង edit ទៅយើងយកពាក្យថា remove ទៅអូខេហើយកន្លែង edit ហ្នឹងយើងអាចកែគេទៅជាប្រភេទអីវិញបានដែរមិនត្រឹមតែជា admin ទេទៅជា moderator ឬក៏ editor ហ្នឹងក៏បានដែរគាត់ថាអ្នកដែលអាចកែឬក៏ move គេចេញបានតើតើអ្នកហ្នឹងមានសិទ្ធិគេបានបន្ថែមមកជា admin ដែរណាបើសិនជាគេអត់បានបន្ថែមសិទ្ធិជា admin ទេយើងមិនអាចដកគេចេញបានដែរទេអូខេអ្នកទាំងអស់គ្នាអញ្ចឹងការដែលយើង add page rows ទៅកាន់ Facebook page របស់យើងខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងសូមបន្តចំណុចសំខាន់មួយទៀតតាក់ទងនឹងការដូរឈ្មោះ page ណាដូរឈ្មោះ Facebook page របស់យើងហើយត្រូវដឹងថាការដូរឈ្មោះ Facebook page គឺវាទាមទារឲ្យយើងនឹងកំណត់ឲ្យបានច្បាស់លាស់បើសិនជាយើងដូរហើយចង់ដូរទៀតគឺត្រូវរងចាំរយៈពេល7ថ្ងៃដែរអូខេអញ្ចឹងអ្នកទាំងអស់គ្នាដើម្បីបង្ហាញចំណុចហ្នឹងចូលទៅជាមួយខ្ញុំគឺចូលទៅកាន់កន្លែង page tab មួយនេះណាអូខេបន្តមកគឺយើងចុចទៅកន្លែង see more ណាចុចលើពាក្យ see more ហើយ scroll ចុះក្រោមមកយកពាក្យថា about អូខេនៅត្រង់កន្លែងនេះគឺជាការកែសម្រួលទៅលើឈ្មោះ page របស់យើងហើយនឹង username
សុំមើលការកែចំណុចទាំង3នេះសិននេះគឺជាការកែប្រភេទណា category នេះគឺជាប្រភេទរបស់ page របស់យើងចង់និយាយពីអីបើសិនជា page យើងចង់និយាយពីវីដេអូគឺយើងអាច edit វាដាក់បែបវីដេអូទៅបើសិនជាយើងនិយាយពីអប់រំឬក៏បែបកំសាន្តយើងអាចជ្រើសរើសទៅណាចំណុចកន្លែងនេះដែលខ្ញុំចង់ឲ្យមិញគឺការកែឈ្មោះរបស់ page យើងណាអូខេអ្នកនរគ្នាបើសិនជាយើងចង់ដូរឈ្មោះរបស់ page យើងគឺយើងចុចត្រង់ហ្នឹងប៉ុន្តែនៅ page ខ្លះគឺវាមិនងាយស្រួលឲ្យយើងអាចដូរឈ្មោះបានទេដោយសារបញ្ហាមួយចំនួនណា page ខ្លះគឺយើងទៅដូរឲ្យភ្លាមក៏មិនងាយដែរ page ខ្លះគឺវាកំណត់ទៅលើចំនួនអ្នកដែល follow page យើងច្រើនហើយខ្លះទៀតគឺវាកំណត់ទៅលើការដែលយើងបានបន្ថែម role ទៅឲ្យគ្រប់គ្រង page យើងណាអញ្ចឹងឧទាហរណ៍ចុចលើ edit នេះមកកន្លែងនេះគឺដាក់ថាអត់ឲ្យយើងកែបានទេដោយសារតែយើងទើបតែបន្ថែមអ្នកដែលគ្រប់គ្រង page នឹងមកថ្មីអញ្ចឹងវាអត់ឲ្យទេហើយវាអាចថាស្នើសុំហ្នឹងគឺឲ្យដល់ថ្ងៃអាទិត្យម៉ោង 21:30 នាទីទើបអាចកែបានណាអញ្ចឹងគឺអត់បានកែកាត់ទេចំពោះ page នេះអញ្ចឹងកន្លែងហ្នឹងបើសិនជាអ្នកទាំងអស់គ្នាអត់មានការបញ្ជាក់អញ្ចឹងទេអ្នកទាំងអស់គ្នាអាចកែបានហើយណាចុចទៅកែឈ្មោះ page ហើយចុច save ទៅពេលនោះគឺ page យើងបានដូរហើយបើអ្នកដែលដូរហើយមិនតាន់បានឃើញឈ្មោះថ្មីអីជួនកាលវាអត់តាន់ refresh ទេអ្នកទាំងអស់គ្នាអត់អីទេតែយើង save ទៅវាយកព្រមឈ្មោះនឹងវាប្រើបានគឺវានឹងចេញឲ្យយើងទេហើយតែបើមិនតាន់ឃើញព្រាមដោយសារតែវាអត់តាន់ refresh អីទេហើយកន្លែង rename ចំពោះ username នេះវិញខ្ញុំចង់បង្ហាញដែរពីព្រោះបើសិនយើងអត់កែឈ្មោះអញ្ចឹងទេពេលខ្លះគេនឹងពិបាកក្នុងការចូលមកកាន់ page យើងកាលណាយើងដាក់ខាងក្រោយ add ឈ្មោះ username page របស់យើងអញ្ចឹងគេគាត់ទៅចូលមកគឺងាយស្រួលណាអញ្ចឹងឧទាហរណ៍ថាគេចូលមកកន្លែងនេះខ្ញុំនិយាយថាពាក្យឥឡូវខ្ញុំ copy កន្លែងហ្នឹងមកខ្ញុំមកស្ដាប់យកពាក្យទៅ copy ហើយខ្ញុំចូលកន្លែងនេះមកខ្ញុំយក facebook.com បន្តមកអ្នកទាំងគ្នាខ្ញុំចូលកន្លែងហ្នឹងខ្ញុំចូលកន្លែង search ហ្នឹងខ្ញុំវាយ add ពីមុខមកដាក់ឈ្មោះ page របស់យើងអញ្ចឹងចុច enter ទៅឃើញទេនេះគឺវារក page យើងលឿនណារក page លឿនអញ្ចឹង address ហ្នឹងគឺសំខាន់អ្នកទាំងអស់គ្នាប្រាប់ address អញ្ចឹងវិញគឺគេរកឃើញដែរមិនត្រឹមតែជា address របស់ Facebook page ទេអ្នកទាំងអស់គ្នាក៏អាចដូរ address របស់ Facebook account យើងដែរណាយើងដាក់ដូរ address យើងទៅខ្ញុំនឹងបង្ហាញមើលថាតើដូរ address របស់ Facebook account យើងធ្វើយ៉ាងម៉េចដល់ពេលអញ្ចឹងគេគ្រាន់តែចូលកន្លែង search មកគេវាឈ្មោះ address របស់ Facebook យើងមកគឺងាយណាចូលទៅបានលឿនបើសិនយើងអត់ដាក់អញ្ចឹងទេវាតែឈ្មោះយើងវិញអ្នកខ្លះឈ្មោះស្រដៀងគ្នានឹងសួររក profile ទៀតតែបើសិនយើងប្រាប់ address អញ្ចឹងគឺមិនបាច់ចាំប្រាប់ឈ្មោះទេអញ្ចឹងខ្ញុំសូមបដូរនៃការកន្លែងហ្នឹងគឺក្នុង page username របស់យើងនេះចូលកន្លែង edit នេះមកឃើញណាពេលខ្លះគឺវាអនុញ្ញាតឲ្យយើងដូរពេលខ្លះគឺអត់ទេហើយពាក្យខ្លះវាអាចឲ្យយើងដូរបានដោយសារតែវាអត់ជាន់ជាមួយឈ្មោះគេតែបើវាអត់ចេញបញ្ហាទេយើងចុច save change ទៅ create username ទៅពេលនោះ Facebook page របស់យើងមានឈ្មោះអញ្ចឹងហើយអញ្ចឹងប្រាប់ទៅគេស្រួលណាស់មិនបាច់ចាំប្រាប់ខាងលើទេប្រាប់តែ Facebook username របស់យើងទៅគឺចូលបានណាអូខេសូមចូលទៅ Facebook account យើងវិញបន្តមកចុចទៅលើ setting ណាចុចលើ settings ចុចលើនោះមកអូខេនៅត្រង់កន្លែងនេះ general ណា general នេះមកវាមានពាក្យ username នេះណាយើងចុចទៅលើនោះមកហើយយើងចុច edit អញ្ចឹងកន្លែងនេះគឺជាកន្លែងកែឈ្មោះ username យើងហ្នឹងហើយបើសិនយើងដាក់កែអញ្ចឹងណាវាអនុញ្ញាតឲ្យយើងចុច save ទៅវាទាមទារឲ្យ password សិនគេវាយទៅកន្លែងហ្នឹងចូលទៅ search គឺឃើញឈ្មោះយើងលឿនបើសិនជាយើងប្រាប់ឈ្មោះគេ search ទៅអាចស្តៀងជាមួយអ្នកដទៃណាអញ្ចឹងគឺពិបាកក្នុងការកែបើសិនយើងកែកន្លែងនេះក៏វាងាយស្រួលក្នុងការប្រាប់គេណាអូខេឧទាហរណ៍ថាយើងចង់កែប្រែកន្លែងហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចកែបានគឺយើងចុចលើហ្នឹងមកហើយយើងមើលនេះណាយើងកែពាក្យទៅចង់បានឈ្មោះ dot អីគេហើយបើសិនជាវាអនុញ្ញាតឲ្យគឺយើងអាច save បានណាពីព្រោះឈ្មោះខ្លះជាន់ឈ្មោះគេវាអត់ឲ្យទេយើងប្រាប់គេចង់ចូលមក account របស់យើងឯងប្រាប់វាតែពាក្យ facebook.com/ អក្សរកាត់ដែលយើងសរសេរក្នុងនោះទៅហើយគេវាយងាយស្រួលក្នុងការចូលមកកាន់ account យើងមែនតើណាវាជា address មួយអញ្ចឹងខ្ញុំសូមបង្ហាញមុនបញ្ចប់បន្តិចត្រង់ថានៅពេលដែលយើងបាន address អញ្ចឹងតើប្រាប់គេឲ្យគេរកយ៉ាងម៉េចណាដើម្បីងាយស្រួលចូលមកកាន់ឈ្មោះរបស់យើងនោះឧទាហរណ៍ថាខ្ញុំចូលមក tab ថ្មីហើយចូលទៅកាន់ Facebook account ណានេះគឺជាឧទាហរណ៍ថាអ្នកចូលទៅ account របស់អ្នកទាំងអស់គ្នាទៅបន្តមកគឺចូលដំណើរការ account បានហើយនៅត្រង់កន្លែង search នេះយើងអត់បានប្រាប់ឈ្មោះយើងទេយើងប្រាប់ address មិញណាយើងដាក់ថា cam yst.kh ចឹងនេះមិនមែនជាឈ្មោះ account យើងទេនេះគឺជាឈ្មោះ address នៃ account របស់យើងណាឈ្មោះ account របស់យើងវាមានតកវាមានឈ្មោះតខ្លួនហើយវាយទៅអាចមានរូប profile ផ្សេងមានឈ្មោះគេស្តៀងយើងឯដែរច្រើនមែនតើអញ្ចឹងកាលណាយើងវាយចេះគឺយើងចុច enter មក
អូខេបើវា load all ឬក៏ load ទៅខាងណាមួយយើងយកពាក្យថា people ទៅក៏បានដែរណាវាចេញឈ្មោះយើងឬក៏ all ក៏មានឈ្មោះរបស់យើងដែរអញ្ចឹងគឺគេងាយស្រួលក្នុងការស្វែងរកគេចុចលើនឹងមកគេអាច add friend គេអាចមើលអ្វីដែលបានផុសបានហើយណាអូខេអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះគឺការបង្ហាញប៉ុណ្្នឹងសិននៅមានភាពបន្តទៀតទាក់ទងនឹងចំណុចសំខាន់ក្នុងការប្រើ Facebook page ក៏ដូចជា Facebook account ហើយនិង Messenger នឹងច្រើនទៀតដែរសង្ឃឹមថាអ្នកទាំងអស់គ្នា Subscribe Channel YST ដើម្បីរងចាំមើលថាតើចំណុចសំខាន់ផ្សេងទៀតនោះមានអ្វីខ្លះបើសិនជាមានការបង្ហាញទៅខុសឆ្គងចំណុចណាមួយក៏សូមអភ័យទោសហើយបើមានចម្ងល់ផ្សេងអាច comment ខាងក្រោមបើអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូនេះសូមជួយ like ជួយ Subscribe ផងអរគុណសម្រាប់ការទស្សនាសង្ឃឹមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលាទាំងអស់គ្នាបាយបាយ